សូមអនុមោទនាស្ដាប់មិតចន្ទិជាដកទី4ពោលអំពីត្រីជួយត្រីឲ្យរួចអំពីសំណាញ់ព្រះសាស្តាកាលទ្រង់គង់នៅក្នុងវត្តចេតពនទ្រង់ប្ររពព្រះធរៈចាស់ពីព្រះអង្គត្រាស់ប្រធមទេសនានេះមានពាក្យជាដើមថាពហុចន្ទៃអបចន្ទៃចាត្រីពីរក្បាលគឺត្រីពហុចន្ទៃនិងត្រីអបចន្ទៃដូច្នេះបានឮថាព្រះធរៈចាស់ពីររូបនោះនៅចាំវស្សាក្នុងអរញ្ញវាសៈមួយក្នុងជនបទប្រឹក្សាគ្នាថាយើងទាំងពីរនឹងទៅគាល់ព្រះសាស្តាហើយត្រៀមស្បៀងទុកពន្យាពេលថាពួកយើងនឹងទៅថ្ងៃនេះនឹងទៅថ្ងៃស្អែកចុះរហូតកន្លងទៅមួយខែបានត្រៀមស្បៀងទៀតមួយខែក៏កន្លងផុតទៅទាំងនេះព្រោះខ្លួនជាមនុស្សខ្ជិលច្រអូសនឹងព្រោះការហងហែងទីនៅកាលកន្លងទៅរហូត3ខែទើបបានចេញអំពីទីនោះទៅកាន់វត្តចេតពនរក្សាបាទជីវោទុកក្នុងទីនៅរបស់ភិក្ខុអ្នកពេញចិត្តគ្នាហើយបាននាំគ្នាទៅគាល់ព្រះសាស្តាគ្រានោះពួកភិក្ខុនាំគ្នាសួរព្រះធរៈចាស់ទាំងពីរថាលោកមានអាយុអស់កាលដ៏យូរណាស់ដែលលោកទាំងពីរមិនបានមកគាល់ព្រះពុទ្ធហេតុអ្វីលោកទាំងពីរទើបយូរយ៉ាងនេះព្រះធរៈទាំងពីរក៏នាំគ្នាប្រាប់រឿងរ៉ាវនោះគ្រានោះសេចក្តីជ្រលច្រអូសេចក្តីឯអង្គរបស់លោកទាំងពីរក៏ល្បីទៅក្នុងពួកសង្ឃសំបីក្នុងធម្មសភាពួកភិក្ខុក៏អាស្រ័យភាពជ្រលច្រអូរបស់លោកទាំងពីរនោះឯងផ្ដើមរឿងនោះឡើងព្រះសាស្តាស្ដេចយាងមកត្រាស់សួរថាមនាលភិក្ខុទាំងឡាយឥឡូវនេះពួកអ្នកអង្គុយប្រជុំសន្ទនាគ្នាដោយរឿងអ្វីកាលភិក្ខុទាំងឡាយក្រាបទូលថ្វាយជ្រាបហើយព្រះសាស្តាត្រាស់ឲ្យហៅលោកទាំងពីរមកគាល់ត្រាស់សួរថាបានឮថាពួកអ្នកខ្ជិលច្រអូឯអង្គពិតឬកាលលោកទាំងពីរក្រាបទូលថាពិតមែនព្រះអង្គទើបត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេដែលអ្នកទាំងពីរខ្ជិលច្រអូសំបីក្នុងកាលមុនក៏ជាអ្នកខ្ជិលច្រអូនិងជាអ្នកមានសេចក្តីអាល័យហងហែងទីនៅដែរដូច្នេះទើបទ្រង់នាំយករឿងក្នុងអតីតមកសាធកៈដូចតទៅនេះក្នុងអតីតកាលកាលព្រះបាទប្រមត្តតសិរិសម្បត្តិនៅក្នុងនគរពេរិណសីមានត្រី3ក្បាលនៅក្នុងនគរពេរិណសីត្រីទាំង3នោះមានឈ្មោះដូចនេះគឺពហុចន្ទៃអបចន្ទៃនិងមិតចន្ទៃត្រីទាំង3នាំគ្នាចេញអំពីព្រៃស្ទឹងក្នុងព្រៃមកកាន់ដែនដីមនុស្សក្នុងត្រីទាំង3នោះមិតចន្ទៃប្រាប់ដល់ត្រីទាំង2យ៉ាងនេះថាដែនឈ្មោះថាដែនដីមនុស្សពេញទៅដោយសេចក្តីខ្ជិលច្រអូមានភ័យតាំងនៅចំពោះមុខពួកព្រានប្រម៉ង់នាំគ្នាដាក់សំណាញ់និងលបជាដើមមានប្រការផ្សេងផ្សេងហើយចាប់យកត្រីពួកយើងនាំគ្នាចូលព្រៃដោយដើមចោះត្រីទាំងពីរក្រៅអំពីនេះពលពញាពេលថាពួកយើងនឹងទៅក្នុងថ្ងៃនេះឬព្រឹកស្អែកចាំទៅចោះប្រភពជាអ្នកខ្ជិលច្រអូនិងប្រការពេញចិត្តនៅក្នុងចំណីរហូតវេលាកន្លងទៅ3ខែក្រានោះពួកព្រានប្រម៉ង់នាំគ្នាបង់សំណាញ់ក្នុងស្ទឹងត្រីពហុចន្ទៃនិងត្រីអបចន្ទៃកាលចិញ្ចឹមរកអាហារនាំគ្នាហែលទៅខាងមុខ
មិនបានកំណត់ក្លិនសំណាញ់ព្រោះជាសត្វល្ងង់ខ្លៅក៏ចូលទៅក្នុងផ្ទៃសំណាញ់នោះឯងត្រីមិត្តចិនតៃតាមមកខាងក្រោយកំណត់ក្លិនសំណាញ់បាននឹងដឹងថាត្រីទាំងពីរនោះចូលក្នុងសំណាញ់ហើយគិតថាយើងនឹងឲ្យជីវិតដល់ត្រីអន្តពាលដែលខ្ជិលច្រអូទាំងពីរនេះហើយក៏ហែលទៅកាន់ផ្ទៃសំណាញ់ខាងក្រៅធ្វើទឹកឲ្យល្អធ្វើឲ្យដូចជាផ្ទៃសំណាញ់ដាច់ហើយលោតចេញទៅបានហើយក៏លោតទៅខាងមុខសំណាញ់ហែលចូលទៅក្នុងផ្ទៃសំណាញ់ផ្ទៃខាងក្រៅទៀតធ្វើទឹកឲ្យល្អធ្វើដូចជាធ្វើឲ្យសំណាញ់ចំណែកខាងក្រោយដាច់លោតចេញទៅបានហើយក៏លោតចេញទៅតាមខាងក្រោយសំណាញ់ពួកព្រានប្រមងសម្គាល់ថាត្រីរួចអំពីសំណាញ់ហើយក៏នាំគ្នាចាប់ជាយសំណាញ់លើកឡើងត្រីទាំងពីរនោះក៏រួចចេញអំពីសំណាញ់ធ្លាក់ចុះទៅក្នុងទឹកត្រីទាំងពីរនោះអាស្រ័យត្រីមិត្តចិនតៃទើបបានជីវិតព្រះសាស្តាទ្រង់ត្រាស់ដឹងដល់ក្រៃលែងលុះទ្រង់នាំយករឿងក្នុងអតីតមកសាធិកៈហើយទើបត្រាស់ព្រះគាថានិថាពហុចិន្ត័យអបិចិន្ត័យចាឧបោជាលេអបិជរេមិតចិន្តេអមោជេសេឧបោតដ្ឋសមាគតាទេត្រីពីរក្បាលគឺត្រីពហុចិន្ត័យនិងត្រីអបិចិន្ត័យជាប់ក្នុងសំណាញ់ត្រីឈ្មោះមិត្តចិន្ត័យបានជួយឲ្យរួចផុតចាកសំណាញ់ត្រីទាំងពីរទើបមកព្រមគ្នានឹងត្រីមិត្តចិន្ត័យក្នុងស្ទឹងនោះដូច្នេះបណ្ដាបាត់ទាំងនោះបាត់ថាពហុចិន្ត័យត្រីឈ្មោះពហុចិន្ត័យន័យថាត្រីដែលបានឈ្មោះយ៉ាងនេះថាពហុចិន្ត័យព្រោះមានការគិតច្រើនមានការត្រិះរិះច្រើនសម្បីក្នុងឈ្មោះទាំងពីរក្រៅអំពីនេះក៏មានន័យយ៉ាងនោះដូចគ្នាបាត់ថាឧបោតដ្ឋសមាគតាត្រីទាំងពីរទើបបានមកព្រមគ្នាក្នុងស្ទឹងនោះសេចក្តីថាត្រីទាំងពីរចូលទៅជាប់សំណាញ់អាស្រ័យត្រីមិត្តចិន្ត័យទើបរួចជីវិតត្រឡប់មកបាននៅរួមជាមួយត្រីមិត្តចិន្ត័យក្នុងស្ទឹងនោះអស់កាលដ៏យូរតទៅព្រះសាស្តាលុះទ្រង់នាំព្រះធម្មទេសនានេះមកដោយប្រកាសដូច្នេះហើយទើបទ្រង់ប្រកាសសច្ចៈទាំងឡាយហើយទ្រង់ប្រជុំជាដកក្នុងវេលាចាប់សច្ចៈភិក្ខុចាស់ទាំងពីររូបក៏បានតាំងនៅក្នុងសត្តាបតិផលត្រីពហុចិន្ត័យនិងត្រីអបិចិន្ត័យក្នុងកាលនោះបានមកជាភិក្ខុពីររូបក្នុងកាលឥឡូវនេះចំណែកត្រីមិត្តចិន្ត័យក្នុងកាលនោះបានមកជាតថាគតនេះឯងចាប់មិត្តចិន្ត័យជាដកទី4សូមអនុមោទនា